កម្ពុជាតារាចម្រៀងព្រៀបសុវត្ថិបានធ្វើឲ្យមហាជនមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងពីគម្រោងនៃការចូលហ៊ុន5លានដុល្លាររួមគ្នាជាមួយអង្គការលេងនវត្រាលើវិស័យដីធ្លីទន្ទឹមនឹងនោះគេឃើញថាសាច់ញាតិរបស់លោកក៏បានប្រើប្រាស់រថយន្តស៊េរីទំនើបតម្លៃរាប់ម៉ឺនដុល្លារផងដែរស្របពេលដែលមុខជំនួញលោកកាន់តែកាក់កបព្រមទាំងការងារសិល្បៈកាន់តែលេចធ្លោពលគឺនៅតែឈរជើងជាកម្ពុជាតារាចម្រៀងឈានមុខគេក្នុងប្រទេសនាំមកជូនដល់រឿង One Mission ទស្សនាភាគថ្មីលើសូយោរាល់ថ្ងៃប្រហោះដល់ថ្ងៃអាទិត្យទី1គឺសុវត្ថិមនីវ៉ាន់កូនប្រុសច្បងរូបនេះបានប្រើប្រាស់រថយន្តស៊េរីទំនើបថ្មី Mac Mercedes C63 AMG ពណ៌សដែលមានតម្លៃជាង600,000 ដុល្លាររថយន្តថ្មីនេះសុវត្ថិមនីវ៉ាន់បានផុសនៅលើបណ្ដាញសង្គមដោយសរសេរថា Say hello to my new Mercedes C63 AMG ធ្វើឲ្យអ្នកគាំទ្រស្រឡាំងកាំងដោយមិននឹកស្មានថាកំឡោះសង្ហារូបនេះប្រើប្រាស់រថយន្តទំនើបតម្លៃរាប់ម៉ឺនដុល្លារទាំងវ័យក្មេងទី2គឺសុវត្ថិមនីនៀកកូនប្រុសកណ្ដាលរូបនេះប្រើប្រាស់រថយន្ត Series Smart 42ពណ៌ខ្មៅទំនើបគួរឲ្យទាក់ទាញនៅលើបណ្ដាញសង្គមរបស់សុវត្ថិមនីនេះបានសរសេរដោយភ្ជាប់ជាមួយរូបភាពរថយន្តទំនើបនេះថា Thank you អ្នកគាំទ្ររបស់តារាចម្រៀងមានស្នាមញញឹមស្រស់រូបនេះពោលសរសើរពីភាពស្រស់ស្អាតរបស់រថយន្តនេះនិងមិត្តភ័ក្ដិមួយចំនួននិយាយថាគេថែមទាំងបានឃើញតារារូបនេះជិះឡាននេះទៅសាលារៀនទៀតផងទី3គឺសុវត្ថិសេរីវុឌ្ឍបងបងរបស់គេសុទ្ធតែមានរថយន្តប្រើប្រាស់ផ្ទាល់ខ្លួនអស់ហើយដូច្នេះកូនប្រុសពៅលោកព្រៀបសុវត្ថិម្នាក់នេះក៏បានបង្ហាញពីរថយន្តតម្លៃរាប់ម៉ឺនដុល្លាររបស់ខ្លួនផងដែរនៅលើបណ្ដាញសង្គមមិនឲ្យចាញ់បងបងរបស់គេនោះទេកាលពីថ្មីថ្មីនេះសុវត្ថិសេរីវុឌ្ឍបានបង្ហោះរូបរថយន្តពណ៌សម៉ាក Mazda ដោយសរសេរថា Hey hey my lovely car ធ្វើឲ្យអ្នកគាំទ្រមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងទី4គឺម្ដាយបង្កើតលោកព្រៀបសុវត្ថិកាលពីថ្មីថ្មីនេះម្ចាស់បាត់ខ្លួយស្នេហ៍ថ្នោតទេបានធ្វើឲ្យម្ដាយបង្ការរបស់ខ្លួនសប្បាយចិត្តយ៉ាងខ្លាំងដោយលោកបានទិញរថយន្ត Series Ford Ranger V-Track ឆ្នាំ2018តម្លៃជាង 50,000 ដុល្លារសម្រាប់ជាកាដូដល់អ្នកម្ដាយជាទីស្រឡាញ់របស់ខ្លួនអ្នកស្រីបានសរសេរថាអរគុណណាស់កូនសម្លាញ់សម្រាប់កាដូដ៏ភ្ញាក់ផ្អើលមួយនេះបាននិយាយពីលោកព្រៀបសុវត្ថិវិញត្រូវបានគេដឹងថាលោកប្រើប្រាស់រថយន្តក្នុងតម្លៃថ្លៃថ្លៃរាប់ម៉ឺនដុល្លារមួយគ្រឿងគឺ Range Rover Sport F150 XLT ពណ៌ខ្មៅព្រមទាំងរថយន្តពណ៌ស Ford E350 និងពណ៌ខ្មៅមួយគ្រឿងទៀតដែលលោកទុកប្រើប្រាស់សម្រាប់ដឹកក្រុមការងារពេលទៅបំពេញការងារនៅតាមបណ្ដាខេត្ត